បាទទូរទស្សនិកជនជាទីគោរពរាប់អាននៅកម្មវិធីម៉ោងនេះពេលនេះគឺមានព័ត៌មានខ្លីៗពីកម្មវិធីដំណឹងរាជបាទដំណឹងរាជហើយជុំវិញករណីនេះដែរជុំវិញព័ត៌មាននេះដែរយើងមានព័ត៌មានខ្លីខ្លឹមជំរាបជូនសាធារណជនបានជ្រាបថាយ៉ាងណានោះសូមឲ្យលោកជីតាជំរាបជូនបងប្អូនយើងផងបាទបាទនឹងឲ្យពាក់ព័ន្ធរឿងដែលយើងត្រូវផ្សាយព័ត៌មានខ្លីៗថ្ងៃនេះបាទគឺកន្លងមកយើងបានផ្សាយពាក់ព័ន្ធនឹងធនាគារកាណាឌីយ៉ាបាទយ៉ាងម៉េចចឹងកាណាឌីយ៉ាបាទបាទនឹងឲ្យអញ្ចឹងដោយសារកន្លងមកហ្នឹងគឺមានការភ័ន្តច្រឡំបាទអញ្ចឹងណាបាទបាទបាទអញ្ចឹងឲ្យខ្ញុំបានទទួលបានព័ត៌មានថាអ្វីដែលជាការរំពឹងទុកឬជាការស្នើសុំរបស់អតិថិជនបាទគឺមិនសមស្របទៅតាមគោលនយោបាយនៃការគ្រប់គ្រងអនធានរបស់ធនាគារទេបាទអញ្ចឹងណាបាទជំរាបជូនសាធារណជនបាទជំរាបជូនសាធារណជនដែលបានជ្រាបបាទអញ្ចឹងធ្វើឲ្យការបកស្រាយរបស់ទូទួលធានអឹមមានការភ័ន្តច្រឡំលើការគ្រប់គ្រងបច្ចេកទេសរបស់ធនាគារបាទបាទបាទដូច្នេះការផ្សព្វផ្សាយកន្លងមកសូមអធិស្ឋានពីអ្នកគ្រប់គ្រងធនាគារកាណិយាផងបាទមិនចឹងលោកបណ្ដាបាទបាទផ្សាយទៅដល់សាធារណជនក៏ដូចជំរាបជូនដល់ធនាគារកាណាឌីយ៉ាផងដែរ